ក្រុមហ៊ុនកាយក្រុមជំរាបសួរពុកម៉ែបងប្អូនក៏ដូចជាសួស្តីមិត្តសិស្សានុសិស្សដែលមានបំណងស្វែងរកការងារហើយក៏ដូចជាសួស្តីមិត្តសិស្សានុសិស្សដែលគាត់កំពុងតែសិក្សាផ្នែកខាងពេទ្យហើយគ្លីនិកមួយកន្លែងគេកំពុងតែធ្វើការជ្រើសរើសបុគ្គលិកផ្នែកខាងដេស្កក៏ដូចជាគ្លីនិកឧបត្ថម្ភការជំនួយបីនាក់អញ្ចឹងក៏មកខាត់ពេលវេលាយូរអាចមានដំណែងនាំឱកាសការងារនៅមន្ទីរសម្រាប់ព្យាបាលនិងសម្ភពមាតា ដែលត្រូវការជ្រើសរើសបុគ្គលិកផ្នែកខាងឆ្មបនិងកលានុបដ្ឋាយិកាចំនួន3នាក់ដែលលក្ខខណ្ឌការងារនោះគឺត្រូវមានសញ្ញាបត្រផ្នែកខាងឆ្មបឬក៏កលានុបដ្ឋាយិកាចេះប្រើកុំព្យូទ័រនិងភាសាអង់គ្លេសអាចធ្វើការងារបានបំពេញ4ម៉ោងបានមានកន្លែងស្នាក់នៅចំពោះបេក្ខភាពភេទស្រី ហើយបើសិនជាពុកម៉ែបងប្អូនឬក៏មិត្តសិស្សានុសិស្សចង់ដឹងព័ត៌មានលម្អិតបន្ថែមក៏អាចទំនាក់ទំនងបានតាមរយៈលេខទូរស័ព្ទ 0965 81 566 ឬក៏ពុកម៉ែបងប្អូនអាចផ្ញើ CV បានតាមរយៈលេខ Telegram 081 213 523 ឬក៏អាចផ្ញើ CV បានតាមរយៈ email នៅក្នុង poster ខាងលើអញ្ចឹងគណៈពេលនេះ admin ក៏សូមឲ្យពុកម៉ែបងប្អូន complete ណាជួយចុច like និង subscribe ពីពុកពីការងារ ដើម្បីទទួលបានឱកាសការងារថ្មីៗក៏ដូចជាចូលរួមแชร์វីដេអូមួយនេះទៅឲ្យពុកម៉ែបងប្អូនណាដែលអត់ទាន់បានឱកាសការងារធ្វើហើយគាត់កំពុងតែសិក្សារៀនសូត្រផ្នែកខាងហ្នឹងឲ្យគាត់បានទស្សនាវីដេអូមួយនេះទៅដើម្បីគាត់ទទួលបានឱកាសការងារធ្វើដូចពុកម៉ែបងប្អូនផងដែរអញ្ចឹងគណៈពេលនេះ admin ក៏សូមអរគុណសូមគោរពលា